ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងប្រាប់ពីរបៀបយើងបង្កើតទៅលើ Telegram ថ្មីណាហើយចំពោះការបង្កើតទៅលើ Telegram ថ្មីគឺអត់មានអីពិបាកនេះពុកម៉ែបងប្អូនទីមួយគឺយើង down Telegram មកហើយដូចខ្ញុំចឹងមកអឺមួយទៀតបើសិនជាពុកម៉ែបងប្អូនអត់សូវចេះស្ដាប់លេខអង់គ្លេសទេគឺទីមួយគឺយើងចូលទៅដូរភាសាដែលជាភាសាខ្មែរហើយមកដើម្បីឲ្យ Telegram ហ្នឹងទេមកវានិយាយជាភាសាខ្មែរយើងមើលទូរស័ព្ទនេះសិននេះ ថ្ងៃខែរបៀបចំណាំអត់មានអីពិបាកទេពុកម៉ែបងប្អូនចំពោះ iPhone ឬក៏ iOS គឺ iPhone ឬក៏ Android គឺវាដូចគ្នា ហើយមើលថ្ងៃខែនេះទៅគឺជាថ្ងៃខែអង់គ្លេសអញ្ចឹងគឺប្រកាសណាស់គឺវាទេមកជាភាសាអង់គ្លេសបើសិនជាយើងអត់សូវចេះស្ដាប់អង់គ្លេសទេគឺយើងដូរភាសាហើយមកទីមួយយើងចូល setting ហើយយើងចូល setting កន្លែងហ្នឹងទៀតកែមកក្រោមតិចនេះកន្លែងនេះបងប្អូននេះកន្លែងហ្នឹងយើងចូលហ្នឹងហើយយើង add ជាភាសាខ្មែរណាយើងវាយឈ្មោះមកខ្ជិលកាស K H វានឹងចេញខ្មែរនេះយើងដាក់ខ្មែរមកចាំតិចទៅពុកម៉ែបងប្អូនដើម្បីឲ្យវាដំណើរការណាខ្ញុំនឹងព្យាយាមបញ្យល់ពុកម៉ែបងប្អូនឲ្យយល់ពី ការបង្កើតនឹងហើយមួយកន្លែងនេះមួយទៀតកន្លែងនេះគឺតំបន់នេះគឺយើងដូរមកដាក់កម្ពុជាទៀតមកយើងដាក់ Cambodia មកកន្លែងហ្នឹង C C A នេះចេញនៅ Cambodia មួយនេះមួយនេះអញ្ចឹងគឺយើងយក Cambodia មកដូរឡើងហ្នឹងហើយយើងអាចចូលបង្កើតបានហើយតែដូរប៉ុណ្ណឹងហើយវាចេញជាខ្មែរអញ្ចឹងគឺចុះកន្លែងហ្នឹងគឺបានហើយយើងមកចូលនៅ Telegram អញ្ចឹងគឺយើង down ហើយយើងចូលមកហើយចំពោះ Telegram នេះគឺជាលេខថ្មីបងប្អូនលេខដែលខ្ញុំទៅប្រតិចមកប៉ុន្តែខ្ញុំធ្លាប់ឲ្យបង្កើតឲ្យគេពីមុនពីមុនមកអាលេខថ្មីហ្នឹងគឺទិញមកឲ្យកាច់ដាក់ហើយក៏អាចនឹងមាន Telegram ដែរអាហ្នឹងមិនដឹងថាយ៉ាងម៉េចដែរប្រហែលជាលេខហ្នឹងគឺក្រុមហ៊ុនទៅប្រកាសចេញពីលេខដែលគេប្រើគេអត់សូវបញ្ចូលលុយហើយគេកាត់ហើយយកមកលក់ទៀតក៏មិនដឹងដែរដោយសារភាគច្រើន10លេខអីខ្ញុំជួបប្រហែលជា4 5ហើយលេខអីនិយាយទៅគឺលេខថ្មីហ្នឹងបង្កើតមកគឺវាមាន Telegram ស្រាប់តែម្ដងណាហើយអានេះយើងចុងម្ដងហ្នឹងគឺវារើស Cambodia យើងឯងដោយសារយើងដូរកន្លែងនោះហើយអញ្ចឹងគឺយើងវាយតែលេខទូរស័ព្ទយើងមកអឺលេខទូរស័ព្ទដែលក្នុងហ្នឹងនេះគឺជាលេខថ្មីរបស់ខ្ញុំទៅតែទិញទេបងប្អូនចាំមើលថាតើវាមាន Telegram ស្រាប់ឬក៏មិនព្រោះលេខនេះទៅតែទិញទេអត់ដឹងថាមានឬក៏អត់ទេយើងចូលទៅយើងចុច ទៅដល់ចាំមើលថាវាចេញនេះចាំទេបងប្អូនយើងបើកសលេងអស់មកចាំមើលវាទេមកអត់នេះទេមកបងប្អូនទេមកកន្លែងហ្នឹងគឺយើងបើកមកបងប្អូនយើងបើកហើយយើងបើកម្លេងឲ្យលឺមកនេះវិញនិយាយជាខ្មែរ 8 8 8 8 3 3 5 5 6 6 លេខកូដរបស់អ្នក វាហៅពីរដងហើយបើយើងវាយចូលហើយគឺបានហើយប៉ុន្តែលេខនេះគឺវាមានហើយឃើញអត់ 3 លេខនេះគឺជាលេខដែលខ្ញុំទៅតែទិញឯងពុកម៉ែបងប្អូនហើយ 6 បង្កើតមកគឺវាមានស្រាប់ហើយម្ដងអានេះគឺខ្ញុំអត់ដែលប្រើណាទៅតែលេខហ្នឹងទៅតែទិញមកណាប្រហែលជាក្រុមហ៊ុនហ្នឹងកាត់មកមិនដឹងថាឈ្មោះអីចូលមើលនេះឈ្មោះស្អីទេហើយលេខទូរស័ព្ទនេះគឺជាលេខរបស់ខ្ញុំទៅតែទិញមកទេហើយវាបង្កើតមកមានអញ្ចឹងមិនដឹងថាមកពីបញ្ហាអីដែរហើយបើអញ្ចឹងគឺបើយើងនេះអញ្ចឹងគឺយើងមានតែ reset អា chat chat ចាស់ហ្នឹងហើយយើងដាក់យើងមកដាក់ឈ្មោះយើងប្រើវិញដែរដោយសារអានេះប្រហែលជាទៅលេខទូរស័ព្ទនេះគឺក្រុមហ៊ុនតែប្រកាសឲ្យខ្ញុំឃើញរៀងលេខស្អាតក៏ខ្ញុំទិញមកអានេះដាក់តាក់ញាតបានខ្ញុំទៀតណាហើយអាហ្នឹងគឺបានជោគជ័យបងប្អូនអានេះចំពោះការបង្កើតថ្មីហើយអត់មានអីពិបាកទេសំខាន់ជាងគេបើយើងអត់ចេះស្ដាប់អង់គ្លេសគឺយើងចូលទៅដូរនៅ setting ជាភាសាខ្មែរអស់មកចំពោះថាមិនថា Android គឺក៏ iOS ទេឲ្យយើងដូរហើយគឺវានឹងនិយាយចេញជាអង់គ្លេសហើយហើយយើងស្ដាប់វាហើយយើងវាយតាមវាមកគឺវាជោគជ័យហើយវីដេអូគឺមានតែប៉ុណ្្នឹងដែរអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាចំពោះការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតមកដល់ចប់សូមអរគុណ។